ឥឡូវយើងនិយាយពីដំណាក់កាលនីមួយនីមួយនៃការបំផ្លាញខ្មែរទី1គឺសម្លាប់ក្រោមរូបភាពនៃការសង្គ្រោះបងប្អូននៅចាំតិចតិចឲ្យអត់បងប្អូនតាយើងគាត់លាក់យាកុំ20ម៉ឺននាក់បងប្អូននៅចាំអត់ហើយកាលពីចំនួន70នោះណាសួរថាតើយាកុំនឹងវាចេញទៅវិញណាអា20ម៉ឺននាក់នោះដែលខ្មោចហូចទីមិញងាប់បាត់ទៅនោះអា20ម៉ឺននាក់វាព្រមចេញពីស្រុកយើងវិញអត់ហើយដល់ពេលតាមពាវនាវឲ្យចូលព្រៃណាសួរថាតើចូលទៅនៅជាមួយអាណាគេហើយកម្លាំងខ្មែរក្រហមប៉ុណ្ណឹងវាយឈ្នះទ័ពលន់ណុលដែលជាទ័ពបានវឹកហាត់ដោយអាមេរិកឬយ៉ាងណាបើគ្មានយាកុងជួយវាយសួរថាតើពួកទ័ពអស់នឹងទ័ពប៉ុលពតដែលយើងមិនស្គាល់ឈ្មោះផងនឹងមកពីណាកែនកទ័ពអីបានប្រមាណបើទ័ពពួកនោះមិនជួយវាយទេសួរថាហេតុអីបានជាប៉ុលពតទៅឈ្នះលន់ណុលកើតបងប្អូនអូពួកវាបានចូលទឹកដីខ្មែរប៉ុណ្ណឹងវាចេញទៅវិញពេលឈ្នះមកភ្លាមមកខ្មែរអត់ដឹងខ្លួនអីទាំងអស់ច្បោកច្បល់ស្មានតាតាធំមកវិញហើយបើគ្មានទងជ័យសទេក៏ដោះអាវសកវីដែរស្មានតាមកវិញហើយគេអូសក្បាលព្រឹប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 យកទៅបាញ់ចោលទៀតគេខ្លាចអីគេខ្លាចយើងដឹងផែនការរបស់គេខ្ញុំខ្ជិលនិយាយឲ្យវាច្រើនប៉ុន្តែបងប្អូនសម័យតិចថា20ម៉ឺននាក់ចូលមកក្នុងស្រុកខ្មែរវាចេញទៅវិញអីបងប្អូនវាមិនងាយបានចូលទេណាបងប្អូនវាចូលហើយវាចេញទៅវិញអីបងប្អូនណាពិនិត្យមើលមុខមាត់ប៉ុលពតនឹងឲ្យបានច្បាស់លាស់ណាថាតើចំនួនប៉ុលពតនឹងពីណាសម្រាប់ពីណាប៉ុលពតពិតណាស់ជាខ្មែរគាត់មិនមានបំណងក្នុងការសម្លាប់ខ្មែរទេប៉ុន្តែបញ្ញារបស់ឯងវាមិនដល់អាកិញរបស់វានៅក្នុងនោះច្រើននៅអង្គការសហប្រជាជាតិដែរបងប្អូនគេសួរវៀតណាមថាយ៉ាងម៉េចដែរអ្នកឯងដាក់ទូតទៅស្រុកខ្មែរប្រទេសខ្មែរយ៉ាងម៉េចដែរវៀតណាមនិយាយថាល្អទេអត់អីទេបងប្អូនអត់ដឹងណាដល់ពេលឥឡូវអូយ7មករាគ្មានពីណាមានគុណដល់វៀតណាមទេអូម្ចាស់ថ្លៃអូម្ចាស់ថ្លៃសម្រាប់ក្រោមរូបភាពនៃការសង្គ្រោះបងប្អូនណាខ្ញុំអត់ចង់និយាយជ្រៅពេលដែលគេបង្កើតរណសេពីធ្នូណារណសេសង្គ្រោះជាតិកម្ពុជាណាពួកយើងពីនេះទៅណាស្មានទោះរត់ប្រាស់យោទេមិនរត់តែបង្កើតរណសេអីទេអាខាងកើតនឹងវាចំគម្រោងរួចស្រេចវាដឹងថាបន្តិចទៀតអីនឹងរត់ទៅដូច្នេះវារៀបចំឲ្យត្មងណាយើងរត់ប្រាស់យោទេខ្លាចប៉ុលពតសម្រាប់វិញនោះពីព្រោះប៉ុលពតតាមសម្រាប់ក្រុមសៅភឹមនោះឯនោះនៅខាងកើតរត់ទៅក្នុងរត់ប្រាស់យោទេប៉ុន្តែដើម្បីចូលស្រុកខ្មែរស្របច្បាប់ណាបងប្អូនវៀតណាមគេរៀបចំឲ្យណាពីធ្នូហ្នឹងហើយបងប្អូនណាពេលដែលខ្មែរយើងមានចំនួនអត់គ្រប់វាមានចំនួនប៉ុណ្ណឹងមិនបធុបការរណសេយកអាពួកខាងកើតហ្នឹងមកស្លៀកសរងស្លៀកអីដូចខ្មែរនៅក្រោយឡើងទឹកហ្នឹងពេញព្រៃថតទុកឯកសារអានងបង្កើតឲ្យទេបង្កើតពីធ្នូបងប្អូនចាំណាមើលវាយបែក7មករាមួយខែមួយថ្ងៃអូខ្មែរយើងកំពុងអភ័យសតោនឹកឃើញអីវត្តផ្ទះយកហ្នឹងអាខាងកើតវាគិតទុករួចជាស្រេចដើម្បីចូលប្រទេសខ្មែរតើត្រូវធ្វើម៉េចចូលឲ្យស្របច្បាប់ចូលមកណាបងប្អូនទ្រព្យសម្បត្តិដែលពលពតប្រមូលពីប្រជាពលរដ្ឋទៅយកទៅទុកឃ្លាំងឯងកំពុងតែបែកច្បុកច្បល់កូនចៅវាដឹកកូនដឹកថាខ្ទេចខ្ទីអស់មាសពេជ្រតែពលពតជូនយកមកដាក់ក្នុងឃ្លាំងតិចទាំងអស់ប៉ុណ្ណឹងហើយខ្មែរមើលមុខអាខាងកើតនឹងអត់យល់ថាគេមកសង្គ្រោះទៀតសម្រាប់ក្រោមរូបភាពនៃការសង្គ្រោះម្ចាស់ថ្លៃមិនអត់ខ្មែរអត់យល់បងប្អូនមើលដល់តឡាការខ្មែរក្រហមទៅអង្គការសហប្រជាជាតិទាមទារកាត់ទោសដោយតុលាការអន្តរជាតិតុលាការអន្តរជាតិមានអំណាចយុត្តាធិការមានអំណាចផ្លូវច្បាប់កាត់ទោសមកពិភពលោកប៉ុន្តែពួកយើងឯនេះអត់ព្រមខ្លាចររទៅវាឌៀមតាមវារៀលដើរដល់ចិនដល់យួនដល់អញ្ចឹងយើងអត់ព្រមទេទោះតែបង្កើតតុលាការកូនចាប់ប៉ុន្តែនៅក្នុងតុលាការកម្ពុជាដែលមានអំណាចយុត្តាធិការតែក្នុងរង្វង់កម្ពុជាទេអត់មានឲ្យរៀលដាដល់អាខាងកើតទេតែបង្កើតតុលាការអន្តរជាតិទៅទាំងស្រុងបងប្អូនកាត់ទោសមកពិភពលោកអូសដល់យួនអូសដល់ចិនពីព្រោះឯកសារនៅអង្គការសហប្រជាជាតិយ៉ាងម៉េចយ៉ាងម៉េចក្នុងពេលដែលខ្មែរកំពុងតែកើតចលាចលហ្នឹងអាបរទេសខាងកើតហ្នឹងវានិយាយនៅអង្គការសហប្រជាជាតិយ៉ាងម៉េចឯកសារទាំងអស់មានទាំងអស់ប៉ុន្តែយើងទាមទារឲ្យបង្កើតតុលាការមួយក្រោមអំណាចផ្លូវច្បាប់តែក្នុងតុលាការកម្ពុជាទេបើហែងមិនព្រមបង្កើតតុលាការហ្នឹងទុកយូរបន្តិចទៀតខ្មែរក្រហមងាប់អស់កប់បញ្ជីនឹងចោលឥឡូវឯងទៅតាមផ្លូវណាអន្តរជាតិទៅមកចរចា4 5ដងចង់បង្កើតតុលាការអន្តរជាតិបង្កើតអត់បានព្រោះកើតតាមតុលាការអន្តរជាតិកាត់ក្តីមកពិភពលោកអូកកយួនអូកកចិនមកសួរបញ្ហាត្រូវមកសួរដល់ពេលអញ្ចឹងឯនោះសកត់ឲ្យយើងនេះសកត់ឲ្យកុំឲ្យបង្កើតដើម្បីអីថាដើម្បីកុំឲ្យរៀលដាលដល់អញបងប្អូនមើលមើលឈ្មោះតុលាការស្រុកខ្មែរសប្ថ្ងៃហ្នឹងតុលាការខ្មែរក្រហមស្រុកខ្មែរសប្ថ្ងៃបងប្អូនឈ្មោះអីអង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជាក្នុងតុលាការកម្ពុជាវិសាមញ្ញប្រែមកថាមិនសាមញ្ញហ ហេតុអីមិនសាមញ្ញថាវាមិនដូចតឡាការដទៃទៀតពីព្រោះវាមានចៅក្រមអន្តរជាតិចូលរួមអញ្ចឹងមិនមែនសាមញ្ញទេវិសាមញ្ញប៉ុន្តែក្នុងតុលាការកម្ពុជារឿងនេះចង់ដោះស្រាយឲ្យដឹងថាអ្នកណាជាអ្នកណាទោះតែហៅអាកម្មការហើយនឹងចិននឹងមកសួរបានរឿងហ្នឹងវាអាចចេញជារឿងបានអញ្ចឹងបានខ្ញុំថាខ្ញុំមិនដែលតាមដានតុលាការខ្មែរក្រហមធ្វើអីទេព្រោះអីតុលាការខ្មែរក្រហមនេះណាបងប្អូនជាទឹកមកកធនយ៉ាងសស្អាតយកទៅលាងឈាមខ្មែរដែលប្រឡាក់មុខឃាតករហ្នឹងឲ្យជ្រះស្អាតតែកាន់ក្តីរួចហើយអាបរទេសខាងកើតរួចខ្លួនមកប្រទេសមកតុលាការខ្មែរក្រហមនេះជាទឹកមកកធនយ៉ាងស្អាតទៅលាងឈាមរបស់ប្រជាពលរដ្ឋខ្មែរដែលជាប់នឹងមុខឃាតករឲ្យស្អាតទេខ្មែរគិតតែពីរស់គិតតែពីរំគិតតែពីជ្រាបគ្មានដឹងខ្យល់អីទាំងអស់បាត់ព្រលឹងបាត់ប្រលះអស់អាលីងអាយើងដឹងមិនទាន់ត្រូវគ្រឿងញៀនឈឺចាប់ចិត្តងាប់បងប្អូនតុលាការមួយនេះណាបងប្អូនលាងឈាមប្រជាពលរដ្ឋខ្មែរដែលជាប់មុខឃាតករចេញទៅវិញកាលពីឆ្នាំ1987ចេញទៅវិញនេះចេញទៅអាវទេបងប្អូនទោះអាខាងកើតចេញទៅអាវទេស្ថាប័នយើងវានៅពេញទាំងអស់អំណាចប្រមូលផ្ដុំទៀតបលិសឲ្យទាហានពេញដៃវាទាំងអស់តែចិត្តដូចឡាវតែចិត្តដូចឡាវមានឈ្មោះតាឡាវចឹងទៅប៉ុនបងប្អូនទៅមើលសាលាឃុំឡាវទងជ័យយួនមួយទងជ័យឡាវមួយអញ្ចឹងអានឹងបំណងខ្មោចហូជីមិញបានសម្រាប់ហើយបងប្អូនទៅនិយាយជាមួយខ្មែរពីរឿងហ្នឹងទៅនិយាយដាក់ឆ្នាំប្រទន់ឆ្អឹងរួចលេបទាំងមូលហូក៏ទៅខ្វល់ច្រើនពេកយើងចំណាស់នេះហើយតិចទៀតងាប់ងាប់កើតមកវិញកូនយួនទៅខលអីទៅអាក្បួនហ្នឹងបងប្អូនទៅក្បួនហ្នឹងហេតុអីបានបរទេសវាធ្វើទៅតាមផ្លូវហ្នឹងពីព្រោះស្ថានភាពវាដូរស្ថានភាពការជំនាន់ក៏វាយយកត្មងដល់ពេលស្ថានភាពឥឡូវវាយយកមិនបានទេគេត្រូវយកតាមរបៀបហ្នឹងខ្ញុំអត់ចង់និយាយច្រើនទេបងប្អូនអាកម្លាំងក្រោមរូបភាពនៃការសង្គ្រោះហ្នឹងឥឡូវខ្មែរយើងខាង7មករាថ្ងៃសង្គ្រោះអរគុណគេទៀតទៅសប្ថ្ងៃអាណានិយាយប៉ះទៅតែអាល្មិលគុណល្មិលអីទៀតនោះខ្ញុំអត់ចង់និយាយមកមកឆ្លោះគ្នាបងប្អូនប៉ុន្តែរឿងនេះច្រើនណាស់រឿងច្រើនណាស់បងប្អូនស្លាប់ឲ្យយើងអស់ត្មងរួចហើយចូលមកយកដីយើងហ្មងវាអត់តំណងបងប្អូនអញ្ចឹងវាទុកខ្លះចឹងហើយកាលហ្នឹងអន្តរជាតិវាផ្អើលថាសម្រាប់ប្រទេសខ្មែរវាចង់ចូលហើយដល់ចង់ចូលហើយអាកការដើម្បីឲ្យចូលស្របច្បាប់វាទាល់តែមានចលនារណសេណាមួយដែលជារបស់ខ្មែរតែហៅគេមកផ្ដិតមេដៃចុះហត្ថលេខាហៅគេចូលមិនមែនខ្ញុំចង់ចូលទេមានគេហៅខ្ញុំចូលអ្នកចលនារណសេពីធ្នូហៅខ្ញុំចូលដែលជាចលនាសង្គ្រោះជាតិអាចចលនាពីធ្នូណាអាកង្កើតវារៀបចំឲ្យឯងកំពុងរត់បន្ទូប្រចាំទៅមិនទាន់នឹកឃើញអីស្អីតាមមួយខែជាងបន្តិចបង្កើតរណសេរួចវាយចូលស្រុកខ្មែរបានគម្រោងការអនុងដឹងថាបន្តិចទៀតវាមានមនុស្សរត់ចូលទៅខាងនោះដូច្នេះនឹងបង្កើតរណសេហើយបងប្អូនមើលឯកសារតែគេថតបង្កើតពីធ្នូទៅនៅខាងក្រោយនោះអត់ទឹកនោះជាពាក់កៅអៅខ្មែរនោះមកខ្មែរអត់មានមាត់មួយម៉ាត់អាខាងមុខខ្មែរទៅអាក្រោយនោះដើម្បីឲ្យទុកជាឯកសារថាយើងទៅហៅគេឲ្យមកចូលគេមិនមែនចង់ចូលទេគេរៀបចំគម្រោងយូរណាស់ហើយម្ចាស់ថ្លៃសម្រាប់ក្រោមរូបភាពនៃការសង្គ្រោះខ្ញុំបញ្ចប់ទៅនឹងចុះអាចំណុចទី1គឺសម្រាប់ក្រោមរូបភាពនៃការសង្គ្រោះពីព្រោះដំណាក់កាលនេះមិនមែនជាដំណាក់កាលសមរម្យនិយាយរឿងនឹងទេវាអាចនឹងមានបញ្ហាដល់អ្នកនិយាយបញ្ហារាំងខ្ទប់ចលនារបស់យើងផងអញ្ចឹងមើលស្ថានភាពរបស់យើងថាប៉ុណ្ណឹងបានហើយសម្រាប់ក្រោមរូបភាពនៃការសង្គ្រោះ